ដែលមានវត្តពុនគ្នាប៉ុន្តែសមត្ថភាពក៏ដូចជាប្រព័ន្ធនៅសម្លេងរបស់វាគឺខុសគ្នាបាទអញ្ចឹងខ្ញុំសូមណែនាំជាមួយនឹងប្រភេទ IMS ក៏ដូចជា OCS បាទប្រភេទ6800បាត់នេះគឺសំដៅទៅលើមេដែកណាវត្តមេដែកបាទប៉ុន្តែយើងគិតពីទំហំកាឡាឬក៏កបរវាគឺខុសគ្នាដូចជា IMS នេះអញ្ចឹងកវាតែ 60g ទេប៉ុន្តែ OCS កវាជិត 5បាទអញ្ចឹងខ្ញុំសូមបញ្ជាក់ពីសមត្ថភាពរបស់វាក៏ដូចជាប្រព័ន្ធនៃការប្រើប្រាស់របស់វា